វិធានការក្តៅស្អែកនេះបើមិនព្រមរំសាយអាជ្ញាធរខេត្តសៀមរាបនឹងចាត់វិធានការច្បាប់លើការប្រមូលផ្ដុំរបស់ក្រុមលោកខឹមវាសនាខេត្តសៀមរាបគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តសៀមរាបបានបើកកិច្ចប្រជុំជាបន្ទាន់នៅថ្ងៃទី29ខែសីហាឆ្នាំ2022នេះនឹងត្រៀមរៀបចំចំណាត់ការច្បាប់ប្រឆាំងទៅនឹងសកម្មភាពប្រមូលផ្ដុំរបស់ក្រុមលោកខឹមវាសនាប្រសិនបើដល់ថ្ងៃទី30ខែសីហានេះនៅតែមិនព្រមរំសាយលោកទាសីហាបានចាត់ទុកសកម្មភាពរបស់លោកខឹមវាសនាថាជាទង្វើខុសច្បាប់និងកំពុងធ្វើសកម្មភាពឲ្យប្រជាពលរដ្ឋចលាចលនិងខាតបង់ផលប្រយោជន៍ផ្ទាល់ខ្លួននៅពេលដែលមានពលករខ្មែរនិងកូរ៉េរាប់ពាន់នាក់បានសម្រុកមកជួបជុំតាមការលើកឡើងរបស់មេគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរូបនេះកិច្ចប្រជុំមានការចូលរួមគ្រប់អង្គភាពមន្ទីរស្ថាប័នសហការរួមគ្នាផ្អែកទៅលើជំនាញដើម្បីពិនិត្យទៅលើទិដ្ឋភាពផ្នែកច្បាប់សុខុមាលភាពសង្គមអនាម័យបរិស្ថានសាធារណៈបញ្ហាជំងឺរាតត្បាតនិងផលប៉ះពាល់សំខាន់ៗជាច្រើនសូមជម្រាបថាកាលពីរសៀលថ្ងៃទី27ខែសីហាឆ្នាំ2022កន្លងទៅលោកទាសីហាអភិបាលខេត្តសៀមរាបនិងលោកហ៊ុនម៉ាណិតអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចនៃក្រសួងការពារជាតិបានចុះទៅពិនិត្យផ្ទាល់ម្ដងរួចមកហើយព្រមទាំងបានបញ្ជាឲ្យលោកខឹមវាសនាបញ្ឈប់សកម្មភាពជួបជុំនិងប្រមូលផ្ដុំក្រុមប្រជាពលរដ្ឋជាបន្ទាន់ក៏ប៉ុន្តែការបញ្ជានោះត្រូវបានលោកខឹមវាសនាបដិសេធឲ្យស្នើសុំពន្យារពេលរហូតដល់ថ្ងៃទី30ខែសីហាឆ្នាំ2022នេះគរំលឹកថាលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានសរសេរទៅលើ Facebook ផ្ទាល់ខ្លួនដោយអះអាងនឹងតាំងខ្លួនជាទូអង្គព្រមនោះបានបំផុសបំផុលប្រជាពលរដ្ឋទាំងក្នុងប្រទេសនិងក្រៅប្រទេសនៅពាក្យទំនាយថាបាងកករលំភ្នំពេញរលាយប្រៃនគរខ្ចាត់ខ្ចាយសម្បូរសបាយនគរវត្តហើយបំភ័យថានឹងមានគ្រោះរំជួយផែនដីកើតមានទឹកជំនន់ក្នុងពេលឆាប់ៗនេះប្រជាពលរដ្ឋត្រូវតែនាំគ្នាប្រញាប់ប្រញាល់រត់មកជ្រកកោននៅម្ដុំដីចំការរបស់គាត់ជើងភ្នំគូលែននៅខេត្តសៀមរាបទើបអាចរួចផុតពីគ្រោះមហន្តរាយនេះបានដោយលោកនឹងជំនឿបែបនេះប្រជាពលរដ្ឋរាប់សិបម៉ឺននាក់ភៀសច្រើនមកពីខេត្តផ្សេងៗជាលក្ខណៈគ្រួសារដោយមានទាំងក្មេងតូចៗរួមទាំងមានចានឆ្នាំងមុងភួយកន្ទេលខ្នើយតង់គោយន្តម៉ូតូរថយន្តនិងរបស់ប្រើប្រាស់ផ្សេងៗបានមកជួបជុំនៅទីនោះតាមឃោសនាបោកប្រាស់របស់លោកខឹមវាសនាបានប្រិយមិត្តពុកម៉ែបងប្អូនសូមជួយแชร์បន្តបើក្រោយពេលដែលពីបានស្ដាប់នៅអត្ថបទព័ត៌មានមួយនេះហើយបើឃើញថាចំណាត់ការក្តៅនៅថ្ងៃស្អែកនេះបើគឺថ្ងៃទី30ហើយបើសិនជាលោកខឹមវាសនានៅតែមិនព្រមរំសាយទេបើខាងសមាជិកបើអាជ្ញាធរខេត្តសៀមរាបនឹងមានចំណាត់ការក្តៅទៅកាន់បើលោកខឹមវាសនាក៏ដូចជាក្រុមរបស់លោកហើយដូច្នេះដែរសូមអំពាវនាវឲ្យប្រិយមិត្តពុកម៉ែបងប្អូនសូមធ្វើការ share ទៅបាទ share ទៅដើម្បីចែកចាយទៅដល់ប្រជាពលរដ្ឋរបស់យើងដែលបានជឿបាលុងទៅនឹងអបិយជំនឿក៏ដូចជាការបោកបញ្ឆោតរបស់ក្រុមបាលោកខឹមវាសនានេះបាទសូមឲ្យត្រឡប់មកផ្ទះបាទជាបន្ទាន់បាទត្រឡប់មកផ្ទះវិញមកបាទគឺថានៅពេលនេះបាទចាញ់បោកគេហើយបាទចាញ់បោកគេទាំងស្រុងហើយបាទចាញ់បោកឃោសនាគេហើយដូច្នេះត្រូវតែត្រឡប់មកផ្ទះឲ្យកូនបានចូលរៀនបាទក៏ដូចជាខ្លួនឯងបានប្រកបការងាររកស៊ីបន្តទៀតបាទដើម្បីចិញ្ចឹមជីវិតបាទឃើញថាចាញ់បោកគេហើយបងប្អូនដែលមកពីខាងកូរ៉េខាងថៃបាទវិលមកក្នុងប្រទេសយើងវិញនឹងទៀតបាទគឺថាខាត់បងទាំងការងារខាត់បងទាំងពេលវេលាលុយកាក់ខាត់បងអស់ហើយដូច្នេះអាញាធរសូមអំពាវនាវឲ្យបងប្អូនបាទត្រឡប់មកវិញត្រឡប់មកគេហដ្ឋានវិញមកបាទដើម្បីកុំឲ្យបង្កភាពចលាចលនៅក្នុងប្រទេសយើងបាទហើយក៏កុំឲ្យប្រទេសគេមើលងាយប្រទេសយើងដែរដោយសារតែងប់ងល់នឹងអបិយជំនឿនិងងប់ងល់ទៅនឹងបុគ្គលបោកបញ្ឆោតរូបនេះបាទ